ាមែនមែនសមត្ថកិច្ចបានឃាត់ខ្លួនបរិមម្នាក់ពីបទឆបោកតាមអនឡាញនិងចរាចរប្រាក់ដុល្លារខ្លាំងខ្លាយកម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពន់ខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិថាមែនមែនសមត្ថកិច្ចបានឃាត់ខ្លួនបរិមម្នាក់ពីបទឆបោកតាមអនឡាញនិងចរាចរប្រាក់ដុល្លារខ្លាំងខ្លាយនៅវេលាម៉ោង 18:30 នាទីត្រូវនៅថ្ងៃទី3ខែធ្នូឆ្នាំ2021កម្លាំងជំនាញការិយាល័យប្រវត្តនកម្រិតស្រាលបានប្រាប់អ្នកសារព័ត៌មានយើងឲ្យដឹងថាជនសង្ស័យម្នាក់ឈ្មោះកុងសេឡាភេទប្រុសអាយុ29ឆ្នាំមានទីលំនៅភូមិវិលខ្សាច់ឃុំថាឡាបរិវ័នស្រុកថាឡាបរិវ័នខេត្តស្ទឹងត្រែងពីអធិការដ្ឋាននគរបាលស្រុកថាឡាបរិវ័នក្នុងបទល្មើសឆបោកតាមអនឡាញនិងចរាចរប្រាក់ដុល្លារក្លែងក្លាយកាលពីខែកក្កដាឆ្នាំ2021នឹងកំពុងជំនាញធ្វើការចាប់ខ្លួនព្រមទាំងដកហូតវត្ថុតាងរូមីនលុយសែនចំនួន10ដុំក្រដាស់100ដុល្លារលុយហ្វូតូកូពីក្រដាស់100ដុល្លារកងដៃមួយឈុនមាន7កងជាលោហៈធាតុពណ៌លឿងទូរស័ព្ទ NJ7 ដែលមានលេខ031ការ៉េ4 676ខ្សែកកាឡៃចំនួន3ខ្សែជាលោហៈធាតុពណ៌លឿងខ្សែដៃមួយខ្សែកាឡៃជាលោហៈធាតុពណ៌លឿងវិក័យប័ត្រផ្ញើអីវ៉ាន់ជូនអតិថិជនចំនួន223សន្លឹងទូរស័ព្ទដៃ Mac Vivo និង SIM card ចំនួន4បច្ចុប្បន្នជនសង្ស័យព្រមទាំងវត្ថុតាងត្រូវបានសមត្ថកិច្ចស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងក៏សាងសំណុំរឿងដើម្បីបញ្ជូនទៅឯកសារអមសាលាដំបងខេត្តចាត់ការតាមនីតិវិធីច្បាប់កម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពន់ខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ Thermeric Plus ជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ហ្វេដងមុគូណាជំនួយខួរក្បាលបំបាត់ stress គេងលក់ស្ងប់ស្រួលល្អ Spermo សម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីសឬដុំបាននឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកម្ពុជាស្លាកសញ្ញានៃទំនុកចិត្ត